ដែលស្ងាត់ជាទីគោរពមន្ត្រីអាមេរិកម្នាក់នៅថ្ងៃសុក្រសប្តាហ៍នេះបាននិយាយថានាយកទីភ្នាក់ងារស៊ើបការណ៍សម្ងាត់ CIA លោក William Burns បានបំពេញដំណើរទស្សនកិច្ចសម្ងាត់មួយទៅកាន់ប្រទេសចិនកាលពីខែឧសភាកន្លងទៅដើម្បីសាកល្បងស្ដារបណ្ដាញទំនាក់ទំនងឡើងវិញជាមួយទីក្រុងប៉េកាំងនៅចំពោះមុខភាពតានតឹងនៅក្នុងទំនាក់ទំនងទ្វេភាគីនៃមហាអំណាចទាំងពីរ មន្ត្រីអាមេរិកម្នាក់នៅថ្ងៃសុក្រសប្តាហ៍នេះបាននិយាយថានាយកទីភ្នាក់ងារស៊ើបការណ៍សម្ងាត់ CIA លោក William Burns បានបំពេញដំណើរទស្សនកិច្ចសម្ងាត់មួយទៅកាន់ប្រទេសចិនកាលពីខែឧសភាកន្លងទៅដើម្បីសាកល្បងស្ដារបណ្ដាញទំនាក់ទំនងឡើងវិញជាមួយទីក្រុងប៉េកាំងនៅចំពោះមុខភាពតានតឹងនៅក្នុងទំនាក់ទំនងទ្វេភាគីនៃមហាអំណាចទាំងពីរនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី3ខែមិថុនាឆ្
លោកបានជួបពិភាក្សាការងារជាមួយសមភាគីចិននិងបានកត់សម្គាល់ពីសារៈសំខាន់នៃការរក្សាការបើកចំហបណ្ដាញទំនាក់ទំនងប៉ុន្តែមន្ត្រីរូបនេះមិនបានបញ្ជាក់លម្អិតពីកាលបរិច្ឆេទជាក់លាក់នៃដំណើរទស្សនកិច្ចរបស់លោកប៊ឺនោះទេហើយក៏មិនបានបង្ហើបឲ្យដឹងថាតើនយោបាយ CIA រូបនេះបានជួបជាមួយមន្ត្រីចិនរូបណានោះដែរគូបញ្ជាក់ថាដំណើរទស្សនកិច្ចរបស់លោកវីលៀមប៊ឺនកើតមានឡើងចំពេលទីក្រុងវ៉ាស៊ីនតោនកំពុងព្យាយាមស្ដ
ប្រធានាធិបតីបានចេញសេចក្តីថាការបង្កហានិភ័យនៃការផ្ទុះជម្លោះរវាងសហរដ្ឋអាមេរិកនិងចិន